ឡានគេធ្វើមកតម្រូវឲ្យយើងប្រើទៅតាមធម្មតាអត់មានអីពិសេសទេហ្នឹងហើយនៅពេលដែលយើងឈប់រងចាំយូរយើងដាក់ P ទៅហ្នឹងហើយដាក់ P ហ្នឹងយើងរងចាំយូរឧបមាថាប្រពន្ធចូលផ្សារឬមកក៏ចាំកូនពីសាលាអីវាយូរណាយើងដាក់ P ទៅហ្នឹងហើយដាក់ P ហើយដាក់ហ្វ្រាំងដៃផងនៅពេលដែលយើងឈប់ stop អត់គួរទេ បើសិនជាយើងជិះពីឧបមាថាពីពោធិតុងមកដល់វត្តភ្នំ stop មិនដឹងជាប្រហែលទេហ្នឹងហើយអញ្ចឹងគ្រាន់តែថាដាក់ N ដាក់ P ដាក់ N ដាក់ P ដាក់ D ដាក់ P ដាក់ D ដាក់ P ហ្នឹងក៏នេះដែរក៏យូរយូរទៅអា mechanic វាមានវត្តរបស់វាណាបើសិនជាឲ្យវាដើរទៅដើរមកដើរទៅដើរមកអាហ្នឹងវាគង់តែខូចទេឆាប់ខូចវាឆាប់ខូចជាងការប្រើធម្មតាណាហ្នឹងហើយហើយមានទស្សនៈមួយទៀតគាត់ថាអឺ បើសិនជាខ្ជិលជាន់ហ្វ្រាំងបើជាន់ហ្វ្រាំងចឹងខូច ABS វាទៅអញ្ចឹងវិញណាហ្នឹងហើយហ្វ្រាំងគេមានកលៈជាន់មកគេបើជាន់ខ្លាំង ABS ដើរបើជាន់ល្មមល្មមអាហ្នឹងវាទប់ឡានហើយនៅពេលដែលយើងឈប់ stop ពេលដែលយើងជាន់ហ្វ្រាំងចឹងគឺវាផ្ដាច់ចោលអត់មានឡានប្រឹងទៅមុខទេប៉ុន្តែបើសិនជាអ្នកខ្លះគាត់ប្រើវិធីមួយទៀតគាត់នេះគាត់បែកចដាក់ហ្វ្រាំងដៃគាត់អត់ដាក់ P គាត់អត់ដាក់ P អត់ជាន់ហ្វ្រាំងគាត់ដាក់ហ្វ្រាំងដៃចាំមើលណា OK ឥឡូវខ្ញុំដាក់ហ្វ្រាំងដៃនេះបបនៅពេលដែលខ្ញុំប្រឡែងហ្វ្រាំងភ្លាមឃើញទេឃើញម៉ូទ័រវាអស់ហ៎ហ្នឹងហើយអញ្ចឹងអាហ្នឹងក៏មិនល្អដែរសម្រាប់ឡានម៉ូទ័រប្រឹងអស់អញ្ចឹងទៅហើយឡានអត់ទៅមុខអញ្ចឹងវាប្រឹងទៅរហូតអាគុយក៏ឆាប់ខូចហ្នឹងហើយហើយប្រអប់លេខក៏ឆាប់ខូចដែរហ្នឹងហើយអញ្ចឹងគេធ្វើឡានមកប្រើតាមសម្រួលអត់មានអីលក្ខណៈពិសេសទេពេលដែលយើងបើកបរធម្មតានៅលើផ្លូវយើងគួរតែជាន់ហ្វ្រាំងហ្នឹងហើយពេលដែលយើងរងចាំយូរអាហ្នឹងយើងដាក់ P ដាក់ហ្វ្រាំងដៃរងចាំទៅហ្នឹងហើយហើយបើសិនជានឹកឃើញវិធីផ្ទាល់ខ្លួនបែរជាដាក់ហ្វ្រាំងដៃប្រឡែងហ្វ្រាំងអាហ្នឹងចឹងឃើញទេគឺអាគុយអស់កង់រហូតហ្នឹងហើយគឺឆាប់ខូចអាគុយហើយឆាប់ឆាប់ខូចបោលេខនៅមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការ like ចុច like និង share វីដេអូអរគុណ។